Okay, ផលិតផលរបស់យើងទាំងអស់ត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិពិសេសគឺចេញមកពីប្រទេសដើមគឺម៉ាឡេស៊ីត្រូវតែចុះបញ្ជីនៅក្រសួងម៉ាឡេក្រសួងសុខាភិបាលនៅម៉ាឡេស៊ីលើកពីនេះក៏យើងទទួលបានអាជ្ញាប័ណ្ណ PGMP ពីការវេចខ្ចប់រៀបចំការផលិតគ្រឿងត្រូវល្អបំផុតគេហៅថា Good Manufacturing Process ល្អជាងពីពាក្យពេញរបស់វា អញ្ញាប័ណ្ណដែលគេចេញឲ្យលោកការតែធ្វើការសំយោគឬក៏ធ្វើការវិក្កយបត្រល្អចំពោះពាក្យយ៉ាងខ្លាំងមិនតែប៉ុណ្ណោះក៏យើងបានសេធីវិខេតពីមេស្ទីដែលគេសម្ដៅទៅលើ food safety មានន័យថាសុវត្ថិភាពនៃអាហារមុននឹងយកទៅប្រទេសណាបើមានមេស្ទីវាឲ្យគេទទួលស្គាល់ព្រោះអាហារនោះមានសុវត្ថិភាពបំផុត